ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះយើងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃច័ន្ទទី30ខែមករាឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ ខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតែតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំគឺ ការលើកកំសខាលោកឡាងថាលោកដុនពុធីលៀលែងពីបាក់សង្គ្រោះជាតិដោយគ្មានការយាយីពលរដ្ឋខ្មែរក្រមនៅតែប្រឈមផលលំបាកក្នុងការរស់នៅកម្ពុជាទូការតវ៉ាប្រឆាំងលោកត្រាំដែលហាមមិនអោយជនភៀសខ្លួនចូលទឹកដីអាមេរិកលោកត្រាំនិងលោកពូទីនព្រមព្រៀងដាក់ការប្រឆាំងភេរវកម្មជាបញ្ហាអធិភាព មាននៅក្នុងវត្តជុំផ្នែកអន្តរជាតិ VAYO FM ព័ត៌មានជាតិ ព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើលោកដុនពុធីលាលែងពីគណៈបកសង្គ្រោះជាតិដោយគ្មានការយាយី លោកដុនពុធីមន្ត្រីបកសង្គ្រោះជាតិមួយរូបនៅអាខាបន្ទាយមានជ័យបានដាក់លិខិតលាលែងចេញពីបកមួយនេះហើយដែលអះអាងថាមិនមានពេលវេលាណាមួយទៅបំរើបកលោកមុតចន្ទថាប្រធានខុតកាល័យលោកកឹមសុខាបានបញ្ជាក់ថាលោកដុនពុធីមានសិទ្ធិលាឈប់ពីគណៈបកហើយការលាឈប់នេះធ្វើឡើងដោយគ្មានការយាយីនិងសងសឹកអ្វីទាំងអស់រីឯការព័ត៌មាននេះជូនដោយគួនសម្បូរ លោកមុតចន្ទថាប្រធានខុតកាល័យលោកកឹមសុខាបានសរសេរជាសំណេរអមទៅដោយរូបភាពលោកដុតវុធីនិងពាក្យសំលាឈប់ពីគណៈបកសង្គ្រោះជាតិថាបុគ្គលម្នាក់ៗមានសិទ្ធិចូលរួមជាសមាជិកគណៈបកនយោបាយនិងសេរីភាពក្នុងការធ្វើនយោបាយលោកថាក្នុងនោះក៏មានសិទ្ធិលាឈប់ពីគណៈបកដោយគ្មានការយាយីនិងសងសឹកទាំងអស់ បន្ថែមពីនេះលោកមុតចន្ទថាក៏បានជួនពរដល់លោកដុតវុធីជួបសំណាងល្អក្រោយចាកចេញពីគណៈបកសង្គ្រោះជាតិសូមបញ្ជាក់ថាលោកដុតវុធីសកម្មជនគណៈបកសង្គ្រោះជាតិនិងជាប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅក្រុងប៉ោយប៉ែតបានសម្រេចដាក់ពាក្យលាឈប់ពីសមាជិកគណៈបកសង្គ្រោះជាតិហើយនេះបើតាមលិខិតលាឈប់របស់លោកដុតវុធីចុះផ្សាយនៅថ្ងៃទី23មករាប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលត្រូវបានគេស្គាល់ថាមានចំនួ
ហើយដែលលោកចាក់ចេញពីគណៈបកដោយសារតែគ្មានពេលគ្រប់គ្រាន់ដើម្បីបំរើគណៈបកតទៅទៀតព្រោះថាចាប់រវល់ការងារសមាគមរបស់លោកជាការកត់សម្គាល់ការលៀនលែងរបស់លោកដុតវុធីនេះធ្វើឡើងពីថ្ងៃបន្តដែលតឡាការបានដោះលែងលោកពីពន្ធនាគារបន្ទាប់ពីមានឧបទ្ទវហេតុជាមួយនឹងលោកឈៀងពិសិដ្ឋការលៀនលែងរបស់លោកដុតវុធីនេះត្រូវបានអ្នកវិភាគមើលឃើញថាអាចនឹងមានសម្ពាធនយោបាយលោកមាននីអ្នកវិភាគសង្គមបានមានប្រសាសន៍ថាការចាក់ចេញរបស់ល
ដែលមានការបង្ខំដែរប៉ុន្តែយ៉ាងណាក៏ដោយគណៈបកប្រជាជនស្វាគមន៍ចំពោះលោកដុតវិធី ដល់ឡៃអង្គការសមាគមចំនួន3ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមបង្ហាញពីផលលំបាកមួយចំនួនរបស់ខ្មែរក្រមដែលរស់នៅកម្ពុជាសេចក្តីថ្លែងការណ៍ដែលផ្សព្វផ្សាយកាលពីម្សិលមិញបញ្ជាក់ថាតាមការស្រាវជ្រាវពលរដ្ឋខ្មែរក្រមនៅតែប្រឈមនឹងផលលំបាកនានាក្នុងការរស់នៅកម្ពុជាដូចជាការរើសអើងកង្វះហិរញ្ញវត្ថុនិងកង្វះការទទួលស្គាល់ពីអាជ្ញាធរជាដើមរាយការណ៍ព័ត៌មាននេះជូនដោយអឿនភេរ៉ា បាទទោះបីជារាជរដ្ឋាភិបាលកម្ពុជាបានប្រកាសជាសាធារណៈថាសមាជិកនៃក្រុមជនជាតិភាគតិចជាខ្មែរកម្ពុជាក្រមគឺជាប្រជាពលរដ្ឋខ្មែរក្តីតែក្នុងស្ថានភាពជាក់ស្ដែងច្បាប់ជាតិពុំបានចែងពីបែបបទរដ្ឋបាលឬផ្លូវច្បាប់ឲ្យបានជាក់លាក់ដើម្បីឲ្យខ្មែរក្រមអាចទទួលបានសិទ្ធិនេះនៅឡើយទេ
ខ្មែរក្រមជាច្រើនពុំអាចទទួលបានឯកសារបញ្ជាក់អត្តសញ្ញាណនិងទទួលបានសិទ្ធិផ្សេងៗដែលបុគ្គលម្នាក់ៗគួរទទួលបានក្នុងនាមជាពលរដ្ឋនោះទេ នេះបញ្ជាក់តាមសេចក្តីថ្លែងការណ៍រួមរបស់អង្គការក្រុមការងារដើម្បីដោះស្រាយទំនាស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍ សេចក្តីថ្លែងការណ៍ចុះថ្ងៃទី23ខែមករាឆ្នាំ2017អោយដឹងថាអង្គការសមាគមទាំង3ខាងលើបានចេញផ្សាយរបាយការណ៍មួយក្រោមចំណងជើងថាសិទ្ធិជាពលរដ្ឋរបស់ខ្មែរក្រមនៅកម្ពុជាតាមការស្រាវជ្រាវបង្ហាញថាខ្មែរក្រមដែលពុំមានអត្តសញ្ញាណប័ណ្ណបន្តប្រឈមនឹងផលលំបាកនានាក្នុងការរស់នៅក្នុងប្រទេសកម្ពុជារួមមានការរើសអើងកង្វះលំនៅឋាននិងកង្វះការទទួលស្គាល់ពីអាជ្ញាធរមួយចំនួន បតាមលោកដូចពិសិដ្ឋនាយកផ្នែកតស៊ូមតិនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាទោះបីជាមានការអះអាងពីអាជ្ញាធរកម្ពុជាថាខ្មែរក្រមត្រូវបានចាត់ទុកថាជាពលរដ្ឋខ្មែរយ៉ាងណាក្តីរបាយការណ៍នេះបង្ហាញថាពលរដ្ឋខ្មែរក្រមនៅតែប្រឈមនឹងការទទួលឋានៈជាផ្លូវការទៅតាមច្បាប់កម្ពុជានិងបន្តប្រឈមនឹងបញ្ហាធ្ងន់ធ្ងរមួយចំនួនទៀត បញ្ហាដែលគួរឲ្យព្រួយបារម្ភនោះរបាយការណ៍ដដាលបង្ហាញថាខ្មែរក្រមភាគច្រើនដែលបានស្ទង់មតិនៅខ្វះខាតការយល់ដឹងសិទ្ធិនានារបស់ខ្លួនតាមច្បាប់ជាតិនិងបែបបទក្នុងការទទួលបានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដោយអ្នកឆ្លើយតបរហូតដល់ចំនួន 91.50%ពុំបានដឹងពីសិទ្ធិជាពលរដ្ឋខ្មែរក្រមដែលមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងច្បាប់ស្តីពីសញ្ជាតិនោះទេ ដែលឡៃ 59.50% ទៀតមិនធ្លាប់ស្នើសុំអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទេព្រោះពួកគាត់មិនទទួលបានព័ត៌មានអំពីរបៀបដាក់ពាក្យស្នើសុំនិងពុំបានដឹងថាតើអ្នកណាអាចជួយពួកគាត់បានកញ្ញាស្រីសុធាវីនាយិកាប្រតិបត្តិអង្គការក្រុមការងារដើម្បីដោះស្រាយទំនាស់បានលើកឡើងថា ដើម្បីធ្វើឲ្យស្ថានភាពល្អប្រសើរក៏សាងទំនុកចិត្តនិងភាពជឿជាក់ព្រមទាំងកាត់បន្ថយចំនួនទៅបានរដ្ឋាភិបាលគូធានាថា ពលរដ្ឋខ្មែរក្រមអាចទទួលបានអត្តសញ្ញាណប័ណ្ណនិងការអប់រំត្រឹមត្រូវហើយនឹងលើកកម្ពស់ការយល់ដឹងអំពីសិទ្ធិនិងសេវាសង្គមផ្សេងៗដែលពួកគាត់អាចទទួលយកបានដែលលោកសើមជុំជួននាយកកម្មវិធីនៃសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍថ្លែងថាខ្មែរក្រមគឺជាក្រុមជនជាតិដើមភាគតិចដែលមានដើមកំណត់ខ្មែរ ពេលបានមករស់នៅព្រះរាជាណាចក្រកម្ពុជាពួកគាត់គួរតែបានប្រព្រឹត្តឲ្យដូចជាពលរដ្ឋខ្មែរអនុលោមតាមច្បាប់ជាតិនិងបទដ្ឋានពាក់ព័ន្ធព្រមទាំងគួរទទួលបានសិទ្ធិដូចគ្នាដោយពុំមានការរើសអើងឡើយគួរបញ្ជាក់ថារបាយការណ៍នេះផ្អែកទៅលើរបបកំហើញនៃការស្រាវជ្រាវដែលមានការចូលរួមពីខ្មែរក្រមចំនួន265នាក់នៅក្នុងខេត្តចំនួន7និងរាជធានីខេត្តរបស់កម្ពុជាដែលបានធ្វើឡើងចាប់តាំងពីខែតុលាដល់ខែវិច្ឆិកាឆ្នាំ2006 ជាមួយគ្នានេះរបាយការណ៍បានផ្ដល់នូវអនុសាសន៍មួយចំនួនដល់រដ្ឋាភិបាលនិងភាគីពាក់ព័ន្ធហើយសង្ឃឹមថារបាយការណ៍និងអនុសាសន៍ទាំងនោះនឹងជួយធ្វើឲ្យស្ថានភាពរបស់ពលរដ្ឋខ្មែរក្រមនៅកម្ពុជាបានល្អប្រសើរនិងផ្ដល់ជាភស្តុតាងបន្ថែមលើភាពចាំបាច់ឲ្យមានចំណាត់ការកាន់តែប្រសើរដើម្បីធានាថាពលរដ្ឋខ្មែរក្រមអាចទទួលបានសិទ្ធិជាពលរដ្ឋរបស់ខ្លួន ផែនការក៏ប្រាំបង្កើតឡើងដើម្បីអ្វីឲ្យប្រកបតើពេលណាទើបអាចកំបាំងនៅពីក្រោយនៃផែនការនេះត្រូវបានបកស្រាយស្របគ្នាពីអ្នកនយោបាយគ្រប់និន្នាការផែនការក៏ប្រាំបានរលត់ទៅ30ឆ្នាំហើយប៉ុន្តែរហូតមកដល់ពេលនេះការបកស្រាយពីបញ្ហានេះរបស់អ្នកនយោបាយនៅតែបញ្ច្រាស់គ្នាបកប្រឆាំងថាផែនការនេះជាផែនការរបស់ប្រទេសវៀតណាមដែលខ្ចីដៃខ្មែរឲ្យសម្លាប់ពលរដ្ឋខ្មែរឯខាងរដ្ឋាភិបាលថាជារណាងការពារទប់ស្កាត់មិនឲ
ដែលរៀបចំជូនដល់ខិតសិទ្ធីនាពេលបន្តិចទៀតនេះចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវដាក់វិទ្យុ VAYO FM ព័ត៌មានជាតិជាបន្តនេះគឺរយៈពេលចំនួនអ្នកស្លាប់នឹងរងរបួសរយៈពេល2ថ្ងៃនៃពិធីបុណ្យចូលឆ្នាំចិនយ៉ាងហោចណាស់មានមនុស្ស22នាក់បានស្លាប់និង60នាក់ផ្សេងទៀតបានរងរបួសធ្ងន់នឹងស្រាក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសរយៈពេល2ថ្ងៃនៃពិធីបុណ្យចូលឆ្នាំប្រពៃណីចិនវៀតណាមនេះបតារបាយការណ៍របស់នាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈអ្នកអគ្គស្នងការដ្ឋាននគរបាលជាតិរបាយការណ៍ដដែលបានបញ្ជាក់ថាគ្រោះថ្នាក់ចរាចរណ៍ភាគច្រើនបណ្ដាលមកពីការបើកបរក្នុងស្ថានភាពស្រវឹងនិងបើកបរម៉ូតូដោយមិនបានពាក់មួកសុវត្ថិភាពរាយការណ៍ព័ត៌មាននេះជូនដោយគួនសំបូរបាយការណ៍របស់នាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការនគរបាលជាតិបានបញ្ជាក់ថារយៈពេល2ថ្ងៃនៃពិធីបុណ្យចូលឆ្នាំចិនវៀតណាមពោលគឺចាប់ពីថ្ងៃទី27ខែមករាដល់ថ្ងៃទី28ខែមករាឆ្នាំ2017
miền cừu thân nạc trả cho cả láng chùm nuôn xam sắp phẩm bày lớp, xa lạp bằng nụ chùm nuôn mà phê bì nẹ, rồng rồi bố thương ngôn xam sắp phẩm bày nẹ, nâng rồi bố xa ra mà phê bì nẹ. Mù là hai xâm khăn đại bằng đá là cắt cừu thân nạc trả cho cư miền cả bạc bò lùm mơ rồi bướn, nâng bạc bò khăn nông xa thàn là phép sở vắng, hỏi phía trả nẹ đại xa lạp cư chỉ nhạc bạc bò mô tô đòi mình biện mũa xa phát tập hiệp. Và tạm ra bài cả đọt đá bàn cốt xung cầu tha khai đại miên chùm nuôn nạc xa lạp đại xa cừu thân nạc trả cho tràn diễn kế, cư khai cầm bông spư, khai cầm bốt, khai cầm chè, mình đôi gửi nâng ri tình ni phnom pinh. Tại dạng nạc ở đây, bà thiếp tên nơi dạp bê đôi chìa ca bì bật thị bọn châu chân nằm chân ca bì môn. Cụ thân nạc trả cho miên ca thòi cho cua cột xâm quál. Đại ca bì chân nằm môn, cụ thân nạc trả cho cạt lãng hà sập bồn lực, xa lạp bằng nụ xam sập nẹ, rồi bố thương ngôn học sập rằm bày nẹ, nâng rồi bố xa ra xam sập bồn nẹ. Xôm chùm điệp chùn tha bật thị bọn châu chân nằm bà bày này chân Việt Nam, cứ chấp bì thương ngay ti mà phê phạm bì đọt thương ngay ti xam sập khai mạc ra chân nằm bì bọn đọc phạm bì. Rồi chì bọt khám ai đại chọc xe xa lại chân bàn ọp ọ bật thị châu chân nằm chân này. Tại dạng nạc ở đó, sở bê đại bà chì bọt cầm phông đang sở bài riêng nâng khăn nông bà thị bọn châu chân nằm chân. Anh nhà thô có bàn ẩm bì vô níu tạo bà chì bọt khám ai đại chỉ nhạc pra lời tiếng ơ, trở tay cổ rụp chấp áp cho ra cho đòi mình trở bạc bó khăn nông sở thàn ở phía sở vắng, nâng bạc bó lùm mơ rửa bươn cầm nọt lời. Chỉ mùi khăn nín phong đáy lúc này dù ra bàn trái hồn sáng có bàn sân nà tạo đọc chiếc rõ tiếng ơ, trở tay bà chặt bà cháy cổ bòm phót, chung bố phương tiên thuốc khăn nông cát bật cổ đá sáng chỉ đàm. Rùm tiếng xài phương ở kỳ sinh ní cổ trở tay phong bà chặt, đâm bây chi viên ca chạp chá chi ở kỳ phê đại bằng cổ ở ព័ត៌មានជាតិចុងក្រោយនេះគឺយើងនិយាយអំពីការខកខ្លួនមនុស្សពាក់ព័ន្ធទៅនឹងបញ្ហាគ្រឿងញៀនវិញម្ដងក្រុមបដិបេនេះយុទ្ធនាការបង្ក្រាបគ្រឿងញៀននៅទូទាំងប្រទេសមានរយៈពេល បតាមរបាយការណ៍នៃការបង្ក្រាបបលល្មើសគ្រឿងញៀនបានឲ្យដឹងថារយៈពេល២៥ថ្ងៃកម្លាំងនគរបាលនិងកងរាជអាវុធហត្ថបង្ក្រាបគ្រឿងញៀនជាពីផ្នែកបង្ហាញថាកម្លាំងនគរបាលជាតិបង្ក្រាបបានចំនួន 836បាតសកករណីខាត់ខ្លួនជនល្មើស 2161នាក់ក្នុងនោះមានស្រី 200នាក់ហើយករណីដឹកជញ្ជូនរាសាទុកជួញដូរគ្រឿងញៀនមានចំនួន 567នាក់ខាត់ខ្លួន 9 កាសមួយនាក់ស្រី 1 ដែលបានកងកម្លាំងរាជអាវុធហត្ថបង្ក្រាបបានចំនួន 50ពីករណីខាត់ខ្លួនចំនួន១មួយសាមសិបប្រាំនាក់ស្រីដប់បួននាក់ក្នុងនោះករណីដឹកជញ្ជូនរាសាទុកជួញដូរចំនួន 39ករណីខាត់ខ្លួន81នាក់ស្រី7នាក់និងករណីប្រើប្រាស់ចំនួន 8ការណីខាត់ខ្លួន52នាក់ក្នុងនោះមានស្រី7នាក់សុមជាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់ចេញផែនការស្ដីពីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1រយៈពេល6ខែចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2017ដើម្បីបោះសម្អាតគ្រឿងញៀននៅកម្ពុជាឲ្យកាន់តែខ្លាំងក្លានិងទទួលបានលទ្ធផលល្អប្រសើរថែមទៀតយុទ្ធនាការនេះដឹកនាំដោយលោកសុកហ៊ីងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ
ដែលបានជួយដល់ប្រជាជនក្នុងមូលដ្ឋានឲ្យមានការរស់នៅប្រកបដោយសន្តិភាពនិងសមត្ថកិច្ចបានស្នើឲ្យអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធខិតខំចាត់វិធានការក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនបន្តទៀតបើទោះបីជាក្នុងរយៈពេលចុងក្រោយនៃយុទ្ធនាការនេះទទួលបានលទ្ធផលគួរឲ្យកត់សម្គាល់ក្តី បន្ថែមពីនេះលោកក៏បានណែនាំឲ្យអាជ្ញាធរផ្សព្វផ្សាយពីយុទ្ធនាការនេះទៅដល់សហគមន៍គ្រឹះស្ថានសិក្សាអប់រំទាំងរដ្ឋនិងឯកជនក្រុមហ៊ុនដឹកជញ្ជូនសិល្បករក្រុមហ៊ុនឯកជនរោងចក្រសហគ្រាសពិសេសក្មេងទំនើងនិងជនងាយរងគ្រោះដើម្បីឲ្យបានជ្រួតជ្រាបនិងចូលរួមផ្សព្វផ្សាយបន្តព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចាប់ប្រិមមិនស្ដាប់ទីទីមេត្រីងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺយើងរៀបអំពីការផ្ទុះការតវ៉ាប្រឆាំងលោកត្រាំដែលហាមមិនអោយជនភៀសខ្លួនចូលទៅក្នុងទឹកដីអាមេរិក
ពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសថៃបានចេញសេចក្តីប្រកាសថាជនភៀសខ្លួនដែលរស់នៅក្នុងប្រទេសថៃបានចេញសេចក្តីប្រកាសថាជនភៀសខ្លួនដែលរស់នៅក្នុងប្រទេសថៃបានចេញសេចក្តីប្រកាសថាជនភៀសខ្លួនដែលរស់នៅក្នុងប្រទេសថៃបានចេញសេចក្តីប្រកាសថាជនភៀសខ្លួនដែលរស់នៅក្នុងប្រទេសថៃបានចេញសេចក្តីប្រកាសថាជនភៀសខ្លួនដែលរស់នៅក្នុងប្រទេសថៃបានចេញសេចក្តីប្រកាសថាជនភៀសខ្លួនដែលរស់នៅក្នុងប្រទេសថៃបានចេញសេចក្
ដែលបានចេញបញ្ជាឲ្យរឹតបន្តឹងលើជនភៀសខ្លួនលែងឲ្យធ្វើដំណើរចូលអាមេរិក មនុស្សចន្លោះពី100ទៅ200នាក់បានជួបកាំងនៅព្រលានជនហោះត្រូវបានគេរៀបចំកន្លែងឯស្នាក់នៅបណ្ដោះអាសន្ននិងផ្អាកការនិរទេសពួកគេវិញការផ្អាកនិរទេសក្រុមជនភៀសខ្លួនទាំងនោះគឺដោយសារតែរងសម្ពាធការធ្វើបាតកម្មរបស់ក្រុមបាតកោរពន្ធអ្នកនៅឯព្រលានជនហោះមួយចំនួននៅក្នុងទីក្រុងញូវយ៉កបន្ទាប់ពីលោកត្រាំចុះហត្ថលេខាលើបញ្ជីនេះកាលពីថ្ងៃសុក្រមានជនភៀសខ្លួនមួយចំនួនត្រូវបានគេឃាត់ខ្លួននៅព្រលានជនហោះផងដែរដូច្នេះ
John F. Kennedy. ការខុសខ្លួនដែលបានធ្វើឡើងភ្លាមៗគឺមិនលើកលែងបើទោះបីជាជនភៀសខ្លួននោះមានលិខិតឆ្លងដែនឬក៏មានលិខិតអនុញ្ញាតអន្តរប្រវេសន៍ផ្សេងទៀតក៏ដោយក្រុមសិទ្ធិមនុស្សសកម្មជននិងអ្នកនយោបាយប្រជាធិបតេយ្យបានខឹងសម្បារនិងបាត់បញ្ជាថ្មីនេះនិងប្រាជ្ញាប្រឆាំងទៅនឹងបាត់បញ្ជានេះផងដែរលោកត្រាំបានលើកទឹកស្បាត់ការនាំនាំប្រធានាធិបតីកាលពីថ្ងៃទី20ខែមករាបានដាក់បំរាមមិនឲ្យពួកមូស្លីមមកពីប្រទេសចំនួន7លើពិភព
ពលពីបំរាមរបស់លោកត្រាំមិនអោយធ្វើដំណើរចូលអាមេរិកក្នុងរយៈពេលកាលសប្តាហ៍នេះគឺប្រទេសសេរីត្រូវបានហាមឃាត់ដោយគ្មានពេលកំណត់និងរងចាំការជូនដំណឹងពេលក្រោយវិធានការរឹតបន្តឹងលើជនភៀសខ្លួនរបស់រដ្ឋបាលថ្មីអាមេរិកនេះធ្វើឡើងដើម្បីការពារការវាយប្រហារដោយអំពើភេរវកម្មនៅក្នុងប្រទេសព័ត៌មានអន្តរជាតិជាបន្តនេះគឺទូកទេសចរមួយដែលផ្ទុកមនុស្ស 36នាក់និងសមាជិកនិវឹកពីរនាក់ផងដែរទីភ្នាក់ងារពង្រឹងសម្បត្តិម៉ាឡេស៊ីបានដឹងថាប្រតិបត្តិការស្វែងរកនិងជួយសង្គ្រោះសម្រាប់នាវាដែលបាត់នោះគឺបានចាប់ផ្ដើមការពីយប់ថ្ងៃសៅរ៍បន្ទាប់ពីត្រូវបានគេរាយការណ៍ថាបានបាត់ខ្លួនកាលពីម៉ោង 9:30 នាទីយប់មិនតែប៉ុណ្ណោះតំបន់ដែលកំពុងតែស្វែងរកនេះគឺមានចម្ងាយ400ម៉ាយនិងជាដែនទឹករវាងតំបន់កូតាគីណាបាលូនិងផាលូមែនកាលូម រដ្ឋមន្ត្រីក្រសួងវប្បធម៌ទេសចរណ៍និងបរិស្ថានក្នុងរដ្ឋសភាបានប្រាប់ដល់ទីភ្នាក់ងារសារព័ត៌មានឆានែលញូវីស៊ីថាប្រតិបត្តិការស្វែងរកតាមសមណ្ឌលគឺពិតជាមានការលំបាកសម្រាប់ការស្វែងរកនិងជួយសង្គ្រោះដោយសារអគ្គកងសួរចិននៅក្រុងកូតាគីណាបាលូបានស្នើរដ្ឋាភិបាលបង្កើនកិច្ចខិតខំប្រឹងប្រែងក្នុងការស្វែងរកជនរងគ្រោះដែលបានបាត់ខ្លួនផងដែរ ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺនិយាយអំពីលោកត្រាំនិងលោកពូទីនព្រមព្រៀងដាក់ការប្រឆាំងភេរវកម្មជាបញ្ហាអាទិភាព លោកដូណាល់ត្រាំជាប្រធានាធិបតីអាមេរិកនិងលោកវ្លាឌីមៀពូទីនជាប្រធានាធិបតីរុស្ស៊ីបានព្រមព្រៀងដាក់ការប្រឆាំងភេរវកម្មជាបញ្ហាអាទិភាពដែលត្រូវដោះស្រាយហើយភាគីទាំងពីរក៏បានបង្ហាញចំហររួមគ្នានៅក្នុងការប្រយុទ្ធប្រឆាំងក្រុមសកម្មយុទ្ធ IS នៅក្នុងប្រទេសសេរីផងដែរការស្រុះស្រួលគ្នានេះបានកើតឡើងនៅក្នុងពេលដែលប្រធានាធិបតីទាំងពីរបានជួបជជែកគ្នាតាមទូរស័ព្ទលើកដំបូងបន្ទាប់ពីលោកត្រាំកាន់តំណែងជាប្រធានាធិ
ពលលោកត្រាំជាអតីតអ្នកជំនួញដើម្បីឈ្មោះរូបធ្លាប់ទទួលបានពានដែលផ្ដល់ដោយរុស្ស៊ីក្នុងនោះបញ្ជាក់ពីមិត្តភាពប៉ុន្តែការពិភាក្សាកាលពីថ្ងៃសៅរ៍គឺជាការជជែកគ្នាផ្លូវការនិងលើកទី1ក្នុងនាមលោកត្រាំជាប្រធានាធិបតីអាមេរិកហើយការពិភាក្សានេះទៀតសោតមិនមែនពាក់ព័ន្ធនឹងជំនួញដោយគ្រាមុនទៀតទេក្នុងនាមជាប្រធានាធិបតីដ៏មានឥទ្ធិពលដូចគ្នាការពិភាក្សាគឺបានលើកឡើងនៅបញ្ហាមួយចំនួនដែលកើតឡើងនៅ
ដែលបានគាំទ្រពួកឧទ្ទាមប្រឆាំងប្រធានាធិបតីសេរីគឺពួកឧទ្ទាមនេះបានជួយអាមេរិកក្នុងការចូលរួមប្រឆាំងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមដែរចំណែកក្រោយគេមិនទាន់ដឹងថារដ្ឋបាលថ្មីអាមេរិកសម្រេចចិត្តហើយថានឹងកំចាត់ក្រុមឧទ្ទាមដែលប្រឆាំងនឹងលោកបាសាអាល់អាសាដប្រធានាធិបតីសេរីការសម្រេចចិត្តរបស់រុស្ស៊ីបែបនេះគឺផ្ទុយពីរដ្ឋបាលអាមេរិកមុនដឹកនាំដោយលោកអូបាម៉ាដែលបានគាំទ្រពួកឧទ្
ទៀតនិងតេតតងគ្នាឲ្យបានទៀងទាត់ផងដែរសូមបញ្ជាក់ថាការសន្ទនារវាងលោកត្រាំនិងលោកពូទីនតាមទូរស័ព្ទកាលពីថ្ងៃសៅរ៍បានជជែកលើរបៀបវិរៈសំខាន់មួយចំនួនដូចជាការប្រយុទ្ធប្រឆាំងអំពើភេរវកម្មបញ្ហាប្រទេសនៅមជ្ឈិមបូព៌ាចំនួនអារ៉ាប់អ៊ីស្រាអែលយុទ្ធសាស្ត្រស្ថិរភាពការមិនរីកសាយអាវុធនិងកម្មវិធីនុយក្លេអ៊ីរ៉ង់ប្រទេសកូរ៉េខាងជើងនិងកូរ៉េខាងត្បូងនិងស្ថានភាពនៅប្រទេសអ៊ុយ
ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជាងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នក
3 7 7 1 7 1ចាប់ប្រិមនស្ដាប់ជាទីគោរពលោកអ្នកនៅតែបន្តតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវាយោកម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដល់ខាងសាធារណជនយ៉ាងពីរផែនការកោប្រាំបង្កើតឡើងដើម្បីអ្វីអពិលប្រកបនិងបន្តមកទៀតគឺជានីតិសិភើមួយសប្ដាហ៍ដែលរៀបចំជូនដល់រាយដំយ៉ាងពីរក្រុមឌីណាចែករំលែកវិធីសាស្ត្រ3ចំណុចជួយឲ្យយើងកាន់តែចូលចិត្តអាននិងបន្តមកទៀតគឺជានីតិយុវជនប្រចាំស
ល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ផែនការក៏ប្រាប់បង្កើតឡើងដើម្បីឲ្យប្រព្រឹត្តតើពេលណាទៅអាកំបាំងនៅពីក្រោយនៃផែនការនេះត្រូវបានបកស្រាយស្របគ្នាពីអ្នកនយោបាយគ្រប់និន្នាការផែនការក៏ប្រាប់បានរលត់ទៅ30ឆ្នាំហើយប៉ុន្តែរហូតមកដល់ពេលនេះការបកស្រាយពីបញ្ហានេះរបស់អ្នកនយោបាយគឺនៅតែបញ្ច្រាស់គ្នាបកប្រឆាំងថាផែនការនេះជាផែនការរបស់ប្រទេសវៀតណាមដែលខ្ចីដៃខ្មែរឲ្យសម្លាប់ពលរដ្ឋខ្មែរអាចខាងរដ្ឋាភិបាលថាជារនាំងការពារទប់ស្កាត់មិនឲ្យពួកខ្មែរក្រហមចូលមកកាប់សម្លាប់ពលរដ្ឋខ្មែរជាថ្មីចាប់ប្រិមមស្ដាប់ជាទីគោរពនៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដល់ខាត់សុធីដូចតទៅអធិន័យនៃពាក្យក5គឺកែនកម្លាំងកាប់ប្រៃការពារកម្ពុជាពលរដ្ឋកម្ពុជាយ៉ាងហោចណាស់200,000នាក់ក្នុងចំណោមប្រជាពលរដ្ឋប្រមាណ100,000នាក់ដែលត្រូវបានគេកែនឲ្យបម្រើក្នុងផែនការក5នេះបានស្លាប់បាត់បង់ជីវិតដោយសារជំងឺគ្រុនចាញ់ជន់មីននិងអត់អាហារឯអ្នកសល់ពីស្លាប់ត្រូវបាក់កម្លាំងនិងពិការម្ដងហើយម្ដងទៀតលោកសំរងស៊ីប្រធានគណៈបកប្រឆាំងនៅប៉ុន្មានថ្ងៃជាប់គ្នានេះបានបន្តវាយប្រហារអតីតរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលកាលនោះដឹកនាំដោយគណៈបកប្រជាជនកម្ពុជាសពថ្ងៃពីផែនការក5ថាជាផែនការរបស់ប្រទេសវៀតណាមដែលខ្ចីដៃខ្មែរសម្លាប់ពលរដ្ឋខ្មែរដែលនៅសេសសល់ពីរបបខ្មែរក្រហមបន្ថែមទៀតលោកសំរងស៊ីបានបង្ហាញឈ្មោះថ្នាក់ដឹកនាំនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជា3រូបដែលលោកថាបន្ទប់ដោយវៀតណាមនិងបានអនុវត្តផែនការក5នេះតាមបញ្ជាយួនមេដឹកនាំទាំងនោះមានជាអាចលោកប៊ូថងដែលកាលនោះមានឋានៈជារដ្ឋមន្ត្រីក្រសួងការពារជាតិលោកហ៊ុនសែនក្នុងឋានៈជាអគ្គលេខាធិការគណៈបកប្រជាជនបដិវត្តកម្ពុជានិងជានាយករដ្ឋមន្ត្រីលោកហេងសំរិនដែលកាលនោះក្នុងឋានៈជាប្រមុខរដ្ឋនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជា
លោកថាអ្នកទាំងបីរូបនេះនឹងត្រូវប្រឈមមុខថ្ងៃណាមួយពីការចោទប្រកាន់ថាបានប្រព្រឹត្តឧក្រិដ្ឋប្រឆាំងមនុស្សជាតិដោយសារតែផែនការក.5នេះដែលធ្វើឲ្យពលរដ្ឋខ្មែររាប់សែននាក់ស្លាប់ដោយកាលសម័យប៉ុលពតអីចឹងដែរ លោកសំរងស៊ីបញ្ជាក់ថាផែនការក.5ធ្វើឡើងក្រោមលេសការពារប្រទេសកម្ពុជាគឺវៀតណាមបានបញ្ជាឲ្យរដ្ឋអំណាចដែលវៀតណាមបានបន្ទប់គឺរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាឲ្យកេណ្ឌប្រជាពលរដ្ឋដោយបង្ខំយកទៅឆ្ការព្រៃនៅតាមព្រំដែនកម្ពុជាថៃដើម្បីសាងសង់កំពែងទប់ស្កាត់កម្លាំងអ្នកស្នេហាជាតិដែលប្រឆាំងយួនឈ្លានពាននៅតាមព្រំដែនកម្ពុជាថៃនៅសម័យនោះ លោកសំរងស៊ីបញ្ជាក់ថាអ្នកដែលប្រឆាំងផែនការនេះគឺត្រូវវៀតណាមសម្លាប់និងចាប់ដាក់គុកដោយជាលោកប៉ែនសវណ្ណដែលជានាយករដ្ឋមន្ត្រីមុនគេបង្អស់នៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលលើកបន្ទប់ដោយវៀតណាមត្រូវបានវៀតណាមចាប់ដាក់គុកនៅឆ្នាំ1964និងលោកចាន់ស៊ីត្រូវបានវៀតណាមលួចសម្លាប់នៅឆ្នាំ1994 ចំណែកលោកហ៊ុនសែនដែលបានកាន់កាប់អំណាចរហូតដល់សប្តាហ៍ថ្ងៃគឺដោយសារតែយល់ព្រមសហការជាមួយវៀតណាមក្នុងការអនុវត្តផែនការក.5នេះរហូតដល់ទីបញ្ចប់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានឆ្លើយតបតាមរយៈបណ្ដាញសង្គម Facebook ដែលបានចែកចាយបន្តនៅលើបណ្ដាញសង្គម Facebook របស់លោកផៃស៊ីផានបានចាត់ទុកអ្នកប្រឆាំងផែនការក.5 ថាជាជនអគតិកំពុងតែយកផែនការក.5មកនិយាយខុសពីការពិតវាយប្រហារមកលើគណៈបកប្រជាជនកម្ពុជា លោកថាទោះបីត្រូវបានផ្ដួលរំលំក្រោមកម្លាំងមហាសាមគ្គីប្រជាជនកម្ពុជាដឹកនាំដោយអ្នកស្នេហាជាតិនៃគណៈបកប្រជាជនកម្ពុជានិងមានការជួយឧបត្ថម្ភគាំទ្រពីកងទ័ពស្ម័គ្រចិត្តវៀតណាមនៅថ្ងៃទី7មករាឆ្នាំ1949ដោយរំដោះប្រជាជនទូទាំងប្រទេសឲ្យរួចផុតពីគ្រោះមរណៈនៃរបបប្រល័យពូជសាសន៍យ៉ាងណាក្តីក៏ពួកប៉ុលពតនៅតែចិញ្ចឹមចិត្តប៉ុនប៉ងនឹងរិះរើបគ្រប់មធ្យោបាយដើម្បីត្រឡប់មកកាប់សម្លាប់អាយុ
ដែលបានបញ្ជាក់ថាការដាក់ចេញនៅផែនការក.5នេះឡើងក្នុងស្មារតីដាក់ចេញនៅផែនការក.5របស់មេដឹកនាំគណៈបកសង្គ្រោះជាតិនេះមានន័យមិនខុសពីចង់ឲ្យរបបខ្មែរក្រហមវិលត្រឡប់មកកាប់សម្លាប់ខ្មែរជាតិថ្មីទៀតនោះទេ លោកបញ្ជាក់ថាការដាក់ចេញនៅផែនការក.5នេះឡើងក្នុងស្មារតីជាម្ចាស់វាសនារបស់ប្រទេសជាតិនិងការពារអាយុជីវិតប្រជាជនដែលទើបត្រូវបានរស់ឡើងវិញថ្មីៗឲ្យរួចផុតពីមហិច្ឆតារបស់ពួកប៉ុលពតប្រជាជនកម្ពុជាបានចូលរួមយ៉ាងសស្រាក់សស្រាំក្នុងការអនុវត្តផែនការក.5នេះទទួលបានជោគជ័យទប់ស្កាត់ការវិលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍ ការពារបានអាយុជីវិតប្រជាជននិងសមិទ្ធផលសង្គមជាតិធ្វើឲ្យជាតិបន្តរស់ទាំងត្រដាបត្រដួសរឹងមាំជាបណ្ដាបណ្ដារហូតមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យដោយបច្ចុប្បន្ននិងហួសពីការស្មានទាញភ្ជាប់នឹងការអះអាងបែបនេះ លោកសុកអេសានថាដោយសារតែជោគជ័យនៃផែនការក.5នេះហើយទើបមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ 23 តុលា 1991 ដែលជនជាតិខ្មែរដែលរស់នៅបរទេសអាចមានលទ្ធភាពចូលមកក្នុងប្រទេសកម្ពុជាធ្វើនយោបាយរហូតមកដល់សព្វថ្ងៃ លោកថ្លែងបែបចំអកទៀតថាប៉ុន្តែជាការគួរឲ្យសោកស្ដាយណាស់កន្លងហួសរាប់សិបឆ្នាំទៅហើយនៅតែមានអ្នកនយោបាយអគតិមួយចំនួនតូចនៅតែឆ្លៀតយកផែនការក.5នេះមករំលឹកហើយនិយាយខុសពីការពិតវាយប្រហារមកលើគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាមូលបង្កាច់សច្ចៈធម៌ប្រវត្តិសាស្ត្របំផនមតិសាធារណៈដើម្បីកេងចំណេញនយោបាយទៅវិញ លោកក៏បានដាក់ទំនាយថាពួកអ្នកបំភ្លេចគុណសម្បត្តិនៃពលីកម្មរបស់ប្រជាជនកម្ពុជាក្នុងផែនការក.5នេះនឹងត្រូវទទួលនូវបាបកម្មធ្ងន់ធ្ងរនិងត្រូវទេវតាបារម្ភនៅថ្ងៃណាមួយជាក់ជាពុំខាន ស្រដៀងគ្នានេះដែរលោកផៃស៊ីផានជាមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យរដ្ឋាភិបាលបានចោទលោកសំរងស៊ីថាជាសម្ព័ន្ធមិត្តខ្មែរក្រហមនិងចង់ឲ្យខ្មែរក្រហមបន្តកាប់សម្លាប់ខ្មែរទៀតតែប៉ុណ្ណោះទើបបានជាចេញមុខប្រឆាំងនឹងផែនការក.5យ៉ាងដូចនេះ ទាក់ទងនឹងផែនការក.5នេះដែរមិនមែនតែលោកសំរងស៊ីទេដែលប្រឆាំងសម្បីតែលោកប្រេតអាដាមនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការ Human Rights Watch ក៏ធ្លាប់ចោទថាផែនការក.5ដែលផ្ដួចផ្ដើមឡើងដោយមេបញ្ជាការកងទ័ពវៀតណាមឈ្មោះលេដឹកធទទួលបន្ទុកនៅកម្ពុជាគឺជាអក្រិតកម្មប្រឆាំងមនុស្សជាតិទី2បន្ទាប់ពីរបបខ្មែរក្រហមហើយតម្រូវឲ្យមានការទទួលខុសត្រូវចំពោះការស្លាប់បាត់បង់ជីវិតនៃប្រជាជនស្លូតត្រង់ទាំងនោះ
ระบายการณ์การปิดឆ្នាំ2015ในองค์การยูแมนไรท์วอชធ្លាប់រាយការណ៍ថាយ៉ាងហោចណាស់មានមនុស្សរាប់ម៉ឺននាក់ក្នុងចំណោមមនុស្សជិត1លាននាក់ត្រូវបានគេបង្ខំឲ្យបម្រើផែនការនេះបានស្លាប់បាត់បង់ជីវិតពីការជន់មីនគ្រោះចាញ់និងអត់អាហារហើយអ្នកដែលស្លាប់បាត់បង់ជីវិតទាំងនោះភាគច្រើនជាសិស្សនិស្សិតគ្រូបង្រៀនយុវជននិងពលរដ្ឋសាមញ្ញ ផែនការនេះបានអនុវត្តចាប់ពីថ្ងៃទី15ខែកក្កដាឆ្នាំ1984ហើយបានបញ្ចប់ទៅវិញនៅឆ្នាំ1985តើផែនការក.5ក្នុងរបបអតីតសាធារណរដ្ឋប្រជាមានិតកម្ពុជាបង្កើតឡើងដើម្បីអ្វីឲ្យពិតប្រាកដតើពេលណាអាចកំបាំងនៅពីក្រោយនៃផែនការនេះត្រូវបានបកស្រាយស្របគ្នាពីអ្នកនយោបាយគ្រប់និន្នាការ អគុណសទ្ធីដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់ដែលនិយាយអំពីផែនការក.5បង្កើតឡើងដើម្បីអ្វីឲ្យពិតប្រាកដព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង5យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM នេតិសិភៅ1សប្តាហ៍កញ្ញាកឹមឌីណាជាយុវតីមួយរូបដែលបានកែប្រែខ្លួនឯងឲ្យមានទំនាប់ចូលចិត្តអានបានយ៉ាងជោគជ័យមុនពេលបណ្ដុះទំនាប់នេះបានឌីណាបានជួបឧបសគ្គច្រើនគួរសមហើយជួនកាលឌីណាត្រូវបង្ខំចិត្តខ្លួនឯងឲ្យអានសិភៅទាំងអារម្មណ៍ដែលមិនចង់អានក៏មានយូរៗទៅការព្យាយាមអានបន្តិចម្ដងៗចាប់ផ្ដើមខ្លាចជាទំនាប់រហូតធ្វើឲ្យកញ្ញាស្ម័គ្រចិត្តអានដោយស្វ័យប្រវត្តិមិនបែកបង្ខំខ្លួនឯងដូចម
ានសំខាន់សំខាន់ដែលជំរុញឲ្យខ្លួនក្លាយជាបុគ្គលចូលចិត្តអានតើវិធីសាស្ត្រទាំង3ចំណុចនោះមានអ្វីខ្លះជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងរីអដាមនិងកញ្ញាកឹមឌីណាដូចតទៅបាទឌីណាខ្ញុំចង់ដឹងថាអញ្ចឹងតើមានភាពខុសប្លែកគ្នាយ៉ាងណាខ្លះដែររវាងការពីពេលដែលឌីណាមិនទាន់ក្លាយជាអ្នកដែលចូលចិត្តអានហើយនឹងពេលដែលឌីណាក្លាយជាអ្នកដែលចូលចិត្តអានដូចឥឡូវហ្នឹងចាសសម្រាប់នាងខ្ញុំផ្ទាល់ណាមានអារម្មណ៍ថាខុសប្លែកគ្នាខ្លាំងណាពីពួកឯងកាលនាងខ្ញុំអានសៀវភៅអត់ទាន់បានច្រើនប្រភេទនៅពេលដែលគេនិយាយអីមកតែងតែឆ្ងល់ថាអូយមិនគេចេះច្រើនម៉េះមិនគេដឹងច្រើនម៉េះឬនឹងយើងអត់ដែរដឹងសោះប៉ុន្តែក្រោយពីអានបើថាអានបានច្រើនទៅខ្លាចបងប្អូនខ្លះសួរយើងចំណុចខ្លះទៅយើងអត់ដឹងគាត់ថាយើងកុហកប៉ុន្តែគាត់ថានាងខ្ញុំប្រៀបធៀបខ្លួនឯងពេលនេះជាមួយនឹងខ្លួនឯងកាលពីប្រហែលឆ្នាំមុនឃើញថាខុសប្លែកគ្នាច្រើនមែនតើបានន័យថានៅពេលដែលគេនិយាយអីមកយើងដឹងឬនឹងថាអូឬនឹងយើងក៏ធ្លាប់ដឹងយើងក៏ធ្លាប់អានដែរហើយមានចំណុចខ្លះបើគេខ្វះខាតទៅយើងអាចប្រាប់គេវិញថានេះចំណុចហ្នឹងអញ្ចឹងអញ្ចឹងឬក៏អញ្ចឹងអញ្ចឹងហើយសប្ដាហ៍ថ្ងៃហ្នឹងរាល់ថ្ងៃហ្នឹងបើតកតងក្រៅពីសភៅក្រៅពីអីហើយដូចថាមុននឹងខ្ញុំចាប់ផ្ដើមការងារនេះខ្ញុំចំណាយពេល45នាទីដើម្បីអានព័ត៌មានឲ្យបានច្រើនប្រភពបានន័យថាដើម្បីយើងមានគំនិតនៅក្នុងការនិយាយចាហើយមួយទៀតគឺដើម្បីឲ្យកុំឲ្យថានៅពេលដែលគេនិយាយមកយើងអត់ដឹងអីសោះចាអញ្ចឹងមានអារម្មណ៍ថាប្លែកខ្លួនឯងច្រើនណាពួកឯងឥឡូវហ្នឹងទៅពេលមិនដឹងច្រើនឲ្យបានលឹះលុបទេប៉ុន្តែគាត់ថាខ្ញុំមិនមែនជាខ្ញុំពីមុនទៀតទេដែលគេនិយាយអីមកអត់ដឹងបានន័យថាឥឡូវយើងដឹងខ្លះដែរមិនមែនថាយើងអាចពួកឯងយើងអាចដឹងរឿងរ៉ាវរឿងរ៉ាវទាំងអស់នៅក្នុងលោកបានទេប៉ុន្តែគ្រាន់តែថាឥឡូវហ្នឹងខុសពីមុនចាមានចំណុចមួយដែលខ្ញុំធ្លាប់លើគេនិយាយថានៅពេលដែលយើងអានច្រើនគឺធ្វើឲ្យយើងមានការរីកចម្រើនទៅលើការនិយាយឌីណាយល់ស្របទេជាមួយចំណុចនេះចាអរនាងខ្ញុំយល់ស្របហ្មងជាពិសេសសម្រាប់អ្នកដែលមានអាជីពតាក់ទងជាមួយនឹងការនិយាយដូចនាងខ្ញុំឬក៏ឧត្តមក៏យល់ដែរនាងខ្ញុំជឿជាក់អញ្ចឹងហ្មងបាទចាគឺសម្រាប់នាងខ្ញុំផ្ទាល់នៅពេលដូចថាយើងការងារព័ត៌មានអញ្ចឹងយើងត្រូវអានមិនធំតែព័ត៌មានទេដែលកើតឡើងនៅក្នុងសង្គមយើងសប្ដាហ៍ប៉ុន្តែវាទាមទារឲ្យមានចំណេះដឹងទូទៅដែរដូច្នេះនៅពេលដែលនាងខ្ញុំអានបានច្រើនអញ្ចឹងទៅដូចថានៅពេលដែលប្រដោះប្ដងជាមួយនិយាយព័ត៌មានជាមួយនឹងដៃគូយើងអត់ទាល់ទេដូចថាគេនិយាយអីមកយើងដឹងយើងដឹងហើយបើមានចំណុចខ្វះខាតយើងអាចបំពេញឲ្យគ្នាបានសុខថាតើយើងអាចបំពេញឲ្យគ្នាបានដោយសារអីគឺដោយសារតែការអាននឹងឯងចា៎ហើយយើងនិយាយទៅយើងអត់ទាល់គំនិតទេយើងមានគំនិតនិយាយហូតចង់គេទៅប្រធានបទមិនក៏យើងអាចទៅបានដែរនិយាយទៅបានរੂតែម្ដងចាបានរੂបាទមួយចំណុចទៀតគឺជាចំណុចដ៏សំខាន់បាទសូម្បីតែខ្ញុំផ្ទាល់ក៏ចង់ដឹងហើយប្រិមមស្ដាប់ជាពិសេសគឺមិត្តយុវវ័យរបស់យើងក៏សុទ្ធសឹងតែចង់ដឹងដូចគ្នាតាមរយៈបទពិសោធន៍ផ្ទាល់របស់ឌីណាឌីណាអាចចែករំលែកបានទេថាតើដើម្បីបណ្ដុះគំនិតរបស់យើងឲ្យចូលចិត្តទៅលើការអាននឹងតើយើងគួរតែចាប់ផ្ដើមវាដោយរបៀបណាដែរបាទចា៎នេះខ្ញុំសុំឆ្លើយតាមបទពិសោធន៍ផ្ទាល់ខ្លួនហ្មងណាអញ្ចឹងអត់ដឹងថាអាចត្រឹមត្រូវបានទៅនឹងគំនិតរបស់បងប្អូនមិនទេឬក៏បងប្អូនអាចយកទៅអនុវត្តទៅប្រហែលជាអាចអ្នកខ្លះទៅក៏អាចត្រូវទៅអ្នកខ្លះទៅក៏វាមិនសមប្រកបទៅអាស្រ័យលើយើងម្នាក់ម្នាក់ចាសម្រាប់នាងខ្ញុំផ្ទាល់ដើម្បីបណ្ដុះគំនិតបណ្ដុះទម្លាប់ឲ្យចូលចិត្តការអានទី1
គឺអានអ្វីដែលយើងចូលចិត្តអានអ្វីដែលយើងចូលចិត្តចា៎ដូចនាងខ្ញុំអញ្ចឹងសួរថាអេបាទនាងខ្ញុំអាចឈានទៅដល់អានសភើតេកតងជាមួយនឹងការលើកទឹកចិត្តប្រវត្តិសាស្ត្រសាព័ត៌មានអីហ្នឹងគឺដោយសារតែនាងខ្ញុំផ្ដើមចេញពីការអានប្រឡំលោកចា៎ដល់ពេលយើងអានច្រើនទៅយើងចាប់ផ្ដើមនឹងថាវាតេកទាញអានច្រើនកើនតែទម្លាប់នៃការហ្នឹងអត់បាននេះ អញ្ចឹងហ្នឹងទី1ហើយចំណុចទី2ដូចខ្ញុំលើកឡើងពីខាងដើមអញ្ចឹងគឺនាងខ្ញុំបង្ខំខ្លួនឯងប៉ុន្តែបង្ខំនេះវាបង្ខំក្នុងន័យវិជ្ជមានតែម្ដងពួកឯងអ្នកខ្លះលើតែពាក្យបង្ខំគាត់ថាអូបង្ខំអត់ល្អទេប៉ុន្តែសម្រាប់នាងខ្ញុំអានអ្វីដែលខ្លួនឯងចូលចិត្តហើយនាងខ្ញុំបង្ខំខ្លួនឯងតែអានអ្វីផ្សេងៗទៀតដែលនាងខ្ញុំអត់ធ្លាប់អានតែពេលយើងចាប់ផ្ដើមអានទៅយើងអត់អ្វីដែលយើងធ្លាប់អាន
ក៏បញ្ជ្រាបខ្លួនយើងឲ្យចូលទៅសកម្មភាពនានាតេតងជាមួយនឹងការអានដូចឧត្តមធ្លាប់ដឹងស្រាប់ហើយនាងខ្ញុំគឺជាសមាជិកនៃក្លឹបអានហើយនាងខ្ញុំក៏ចូលរួមសកម្មភាពស្ម័គ្រចិត្តច្រើនតេតងជាមួយនឹងការអានចឹងនៅពេលដែលយើងធ្វើការងារច្រើនតេតងជាមួយនឹងរឿងហ្នឹងគឺអីយើងមិនចូលចិត្តអានចា៎ហើយចុងក្រោយមួយទៀតចា៎ចុងក្រោយហ្នឹងគឺយើងត្រូវសួរខ្លួនឯងថាតើ បើសិនជាយើងអត់ចូលចិត្តអានយើងនឹងខ្លាចទៅជាមនុស្សមិនខ្លាចទៅជាមនុស្សមិនខ្ញុំសួរខ្លួនឯងអញ្ចឹងហើយនៅពេលដែលនេះខ្ញុំបានអានម្ដងម្ដងនេះខ្ញុំជឿជាក់ថាអ្នកដែលធ្លាប់អានដូចគ្នាគាត់មានអារម្មណ៍ដូចគ្នាអញ្ចឹងមានអារម្មណ៍ថាសុបាយចិត្តណាសុបាយចិត្តមែនតើហ្មងហើយយើងមានអារម្មណ៍ថាខ្លួនយើងមានសំណាងណាពេលដែលបានអានរឿងរ៉ាវនានាបោះអ្នកនិពន្ធផ្សេងៗពួកអីតម្រាំតែគេសរសេរធ្វើបានមួយក្បាលណាអ្
chẳng ở trong đăng thai cổ bê đa đi nè chơi rơ nơi sập hơi nà mùi dô mà án mà đây thai khơi sập hơi nà mùi hay xâm ra chất thảo thời chơi rơ dụng sập hơi nà mùi án ta đi nè ở trời cất tờ lơ chùm nói ích là đai môn nâng xâm ra chất thai chơi rơ dụng sập hơi nà mùi nâng dô mà án bà chà tì mùi nó cứ ở trên nông trường tì bì cứ chung mùi nè nịp bồn chà hỏi ở lời nâng nên chung xung chùm điệp bông bồn tam trống nên chung chú chất an sập hờ bà lòng lộ đài nịp bồn tăng bì ở trên nông trường nằm học chiên ấy ấy chẳng á để xa tình điểm khiêm chọn nâng thật ta sở mái ca nụ ca nịp bồn ở bò nè nịp bồn riêng chú bông dương quận miên ở phiếp khó khăn nè mấy khá chú mùi nâng nè nịp bồn nè nông sở mái bạch bồn hai mùi tiết nên chung ở lời nâng cứ ពីភាពខុសគ្នាហើយទី3នឹងចង់ដឹងថាតើសម័យនោះរឿងរ៉ាវសង្គមរបស់គេនឹងវាខុសពីលើមិនខ្លះចា៎អរគុណឧត្តមដែលបានរៀបចំជូននៅនាទីសិភើមួយមួយសប្តាហ៍ដែលនិយមពីក្រុមទីណាចែករំលែកវិធីសាស្ត្របីចំណុចជួយយើងកាន់តែចុះចិត្តអានចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នាទីកំសាន្តសុខភាពនិងសម្រស់រួមនឹងនាទីសំខាន់ៗមួយចំនួនទៀត www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYOFM Radio នីតិយុវជនប្រចាំសប្តាហ៍ នាយកទីយុវជនប្រចាំសប្តាហ៍នៅថ្ងៃនេះមានការចូលរួមពីលោកយើងសិងលីដែលជាអ្នករៀបចំកម្មវិធីសិភើមួយក្បាលបេចមេដានៅផ្លាប់ដោពិភពលោកកម្មវិធីនេះបានរៀបចំដោយក្រុមបណ្ណាល័យវិទ្យមុនជាមួយនឹងក្មេងភូមិយើងដែលនឹងចុះចែកសិភើនិងចែករំលែកនឹងការអាននៅក្នុងខេត្តកំពតចង់ដឹងថាតើបណ្ណាល័យវិទ្យមុននេះបង្កើតឡើងដោយសារអ្វីហើយស្កម្មភាពចែកសិភើនោះនៅថ្ងៃខែណានិងមានស្កម្មភាពអ្វីខ្លះជាបន្តសូមស្ដាប់បទសម្ភាសន
FM 105.5 ទាំងអស់គ្នាបាទបាទថ្ងៃនេះយ៉ាងណាដែរចូលរួមនៅក្នុងកម្មវិធីយុវជនសតវត្សរ៍ទី21នេះបាទបាទគឺមានអារម្មណ៍សប្បាយរីករាយបាទដែលខាងស្ថានីយ៍បានផ្តល់ឱកាសឲ្យខ្ញុំបាទបានមកបង្ហាញពីសកម្មភាពមួយចំនួនតទៅជាមួយនឹងគម្រោង តើតើជាមួយនឹងការអានរបស់កុមារដែលពួកខ្ញុំបានធ្វើជាមួយនឹងបណ្ណាល័យវេទមន្តឬក៏យើងហៅថា Magic Library បាទសម្រាប់លោកឈិងលីបច្ចុប្បន្នស្ថិតនៅក្នុងក្រុមណាមួយដែររបស់យុវជនបាទសប្តាហ៍ថ្ងៃនេះគឺខ្ញុំបង្កើតកម្មវិធីខ្ញុំបានបង្កើតជាក្រុមស្ម័គ្រចិត្តមួយហើយយើងបានបង្កើតជា Facebook Page ដែលយើងដាក់ឈ្មោះថា Magic Library ឬក៏បណ្ណាល័យវេទមន្តជាភាសាជាតិយើងហើយក្នុងគោលបំណងនឹងគឺពំនាំសិភៅក្មេងៗល្អៗ
ទៅកាន់ទីជនបទដាច់ស្រយាលដើម្បីឲ្យកុមារគាត់បានអានឬក៏គាត់បានស្ដាប់រឿងនិទានល្អល្អដែលអ្នកនិពន្ធខ្មែរយើងគាត់បានធ្វើឬក៏អ្នកនិពន្ធក្រៅស្រុកក្តីបាទអូបច្ចុប្បន្នមែនតើពេលដែលយុវជនបានមកកើតនៅហៅថាបណ្ណាល័យមួយដែលជាបណ្ណាល័យវេទមន្តឈ្មោះនោះប្លែកមែនតើឈ្មោះបណ្ណាល័យវេទមន្តសម្គាល់ទៅលើអ្វីដែរទៅបានជាដាក់ឈ្មោះបែបនេះបាទបាទដីសាយើងយល់ឃើញថា ក្នុងពេលធម្មៈពេលថាវិតមុនគឺវាមហស្ចារ្យវាអាចផ្លាស់ប្ដូរអ្វីមួយដោយយើងមិនអាចស្មានបានយ៉ាងណាមិញយើងត្រឡប់មកមើលសភើវិញសភើវាដូចជាហាក់ដូចជាវិតមុនមួយដែរដែលពេលដែលក្មេងគាត់បានស្ដាប់ឬក៏គាត់បានអានរឿងនៅក្នុងនឹងរឿងល្អល្អអាចជាធនធានមួយក្នុងការបំអមផ្លាស់ប្ដូរ ការយល់ដឹងរបស់គាត់ធ្វើឲ្យគាត់កាន់តែប្រសើរឡើងវាដូចជីវិតមុននេះមានរយៈពេលវែងប៉ុន្តែវាមានប្រសិទ្ធភាពអូហូបច្ចុប្បន្ននេះមិនឈ្មោះជានិកឃើញដែរណាបាទសក្កុនគុនគូឲ្យស្រេចហើយបាទសម្រាប់សមាជិករបស់លោកឈៀងលីដែលស្ថិតក្នុងបណ្ណាល័យវេទមន្តហ្នឹងមានសមាជិកម្នាក់ដែរបច្ចុប្បន្នបាទសមាជិកបណ្ណាល័យវេទមន្តនៅលើហ្នឹងបានបែកចេញជា3សាខាមានសាខាទី1ហ្នឹងគឺនៅ នៅស្រុកមុខកំពូលនៅភូមិលោកអត់ខំប្រៃចំបងសាខាទី2គឺទៅស្រុកសាច់កដាលបាទភូមិភូមិស៊ីថោកាតឃុំស៊ីថោកាតបាទហើយដល់ពេលសាខាមួយទៀតគឺនៅខេត្តសៀមរាបបាទនៅជិតនឹងក្រុងសៀមរាបតែម្ដងបាទអញ្ចឹងមានថា2សាខាគឺនៅខេត្តកណ្ដាលបាទបាទហើយមួយសាខាទៀតហៅសៀមរាបបាទអាចសម្គាល់បានទេថាបណ្ណាល័យវេទមន្តនឹង យើងសម្គាល់បែបមិនទៅឬក៏មានអក្សរដាក់ទៅលើតាមហ្នឹងយើងទៅគឺបើសិនជាប្រិយមិត្តគាត់ចង់ស្គាល់មើលបើចង់ស្គាល់គាត់អាចចូលទៅក្នុង Facebook page គាត់ VAYO Magic Library Cambodia អូបាទអញ្ចឹងគាត់អាចសឺ៊ចឃើញមានរូបក្មេងៗអុយអានសុភៅហើយនឹងមាន background យើងហៅ cover ហ្នឹងគឺមានក្មេងមួយជួរកាន់ដៃគ្នានៅដូចស្មោលអញ្ចឹងណាបាទបាទអូហូបាទអញ្ចឹងប្រិមត្តយើងអាចចូលទៅកាន់ page ផ្លូវការដែលខាងលោកឈៀងលីបានជម្រាបជូនទៅកាន់ប្រិមត្តយើងអាចចង់ដឹងថាតើបណ្ណាល័យវេទមន្តហ្នឹងបែបម៉េចបាទពួកពេលខ្លះគាត់ចង់ដឹងឮសំឡេងឮឈ្មោះហ្នឹងគឺចាប់អារម្មណ៍តែម្ដងតែដោយសារតែពេលខ្លះយើងថាចាប់អារម្មណ៍ហើយចង់ឃើញផ្ទាល់ទៀតបាទសម្រាប់ក្រុមនេះគេថាមានសមាជិកដូចមានសាខាដល់3សាខាបង្កើតឡើងនៅឆ្នាំណាដែរទៅបាទបង្កើតឡើងនៅចុងឆ្នាំ 2015កាលហ្នឹងគឺមានកវីខ្មែរអាមេរិកម្នាក់គាត់ឈ្មោះឆាតពិសាទ គាត់បានទៅលេងភូមិខ្ញុំហើយបន្ទាប់មកយើងបានធ្វើសកម្មភាពមួយចំនួនតាក់ទងជាមួយនឹងការអានហើយក៏ចាប់ផ្ដើមគិតថាដូចឃើញក្មេងៗគាត់អត់សូវអានសៀវភៅច្រើននៅតាមភូមិដល់អញ្ចឹងក៏គិតថាចង់បង្កើតជា Magic Library ហ្នឹងដែលយើងមានតកង់មួយយើងមានប្រអប់ស៊ីឡាំង4ជ្រុងដែលយើងធ្វើជាវិសង្កសីយើងដាក់សៀវភៅពេញក្នុងហ្នឹងហើយយើងជីកកង់ហ្នឹងទៅរកក្មេងហើយយើងមានដាក់ តង់យ៉ាតង់10ម៉ែត្រ4ជ្រុងហ្នឹងគឺដាក់ក្នុងនឹងស្រេចមើលទៅឃើញក្មេងគាត់អង្គុយណាមួយកំពុងតែលេងច្រើនបាទយើងកែវតង់ហ្នឹងចាក់សភើលើតង់ហ្នឹងហើយយើងហៅក្មេងៗមកអញ្ចឹងបាទក្មេងៗមកអានអញ្ចឹងក្មេងដែលគាត់អានបានគាត់អានក្មេងដែលគាត់អានអត់បានគាត់នៅក្មេងពេកបាទយើងចែកគាត់មកក្រុមមកហើយខ្ញុំក្តីឬគាត់ក្តីយើងធ្វើការនិទានរឿងឲ្យគាត់ដើម្បីឲ្យគាត់ស្ដាប់បាទ ពេលដែលដឹងបែបនេះអារម្មណ៍ហើយសប្បាយចិត្តហើយពេលឃើញថាក្មេងៗមានការវិវត្តមានការលូតលាស់តាមរយៈការអានធម្មតាអានកាន់តែច្រើនចំណេះដឹងគាត់ក៏កើនឡើងកាន់តែច្រើនដែរនេះគឺសិស្សសន្តិជាតិគម្រោងចាស់ៗដូចជាគម្រោងឬក៏ការធ្វើប្រចាំថ្ងៃរបស់ក្រុមបណ្ណាល័យវេទមន្តដែលជាមានលោកឈៀងលីដែលចូលរួមក្នុងដូចគ្នាសម្រាប់ពេលថ្មីៗបន្តទៀតនេះខ្ញុំលើកថាមានកម្មវិធីមួយអាចជម្រាបជូនខ្លះទេថាកម្មវិធីនេះធ្វើឡើងនៅ
dương chất cầm charity muối quật quật châu rùm giả ca cho muối tàu bóng lấy cứ quật miên cầm ruộng thà từ chạy sập hở bà coi mà tiết đại sa miên cà phê xa khné cứ dương mình chia cả an châu được nông nồng chân dương và ca chia slogan muối dân đã thà sập hở muối bán bịch muối đá nâng là phải đầu bị phục lục nhom bà chân cầu phê sạc nâng cứ dương nâng mình chia châu cả an được nông cà phê thì nâng đại dương nâng cho từ khai cầm post nơi phum chạy tới phái
បាទឃុំតកែនស្រុកឈូកខេត្តកំពតនឹងដែលទៅកាន់បឋមសិក្សា1គឺបឋមសិក្សាជ័យតស្វាយតែម្ដងដែលមានសិស្សចំនួន176នាក់បាទក្នុងបាទបាទអញ្ចឹងយើងរៃថាវិការគ្នាយើងទិញសិភៅធ្វើម៉េចឲ្យក្មេងម្នាក់បានសិភៅ២ក្បាលបិទម្ដងមកដៃម្ដងក្រៅពីចែកសិភៅដល់ពួកគាត់គឺយើងក៏មានរៀបចំជាសិភៅកំណាបនិងសិភៅប្រឡំលឺអប់រឿងខ្លីបណ្ដុំរឿងខ្លីហ្នឹងហើយនឹងកម្មាមួយសម្រាប់ជូនដល់គ្រូ បាទអញ្ចឹងមានគ្រូ4នាក់នៅនឹងហើយនេះគឺជាអ្វីដែលយើងនឹងជូនប៉ុន្តែក្រៅពីជូនគឺខ្ញុំបញ្ជាចូលកម្មវិធីអំណានមានន័យថាយើងប្រវាយបែងចែកជាក្រុមបន្ទាប់មកយើងបែងចែកក្មេងជាក្រុមដែរអញ្ចឹងគឺមានក្រុមអំណានបាទដែលមានខ្ញុំហើយនឹងមិត្តរួមការងារ3-4នាក់ទៀតគាត់ស្ម័គ្រចិត្តចូលរួមអានក៏មានក្រុមផាត់ពណ៌ បាទគឺយើងទៅចូលទាំងអស់អញ្ចឹងឲ្យក្មេងរៀនផាត់ពណ៌ហើយក៏មានក្រុមអនាម័យអញ្ចឹងយើងនិទានរឿងដែលតាក់ទងជាមួយនឹងអនាម័យហើយយើងអនុវត្តមានន័យថាទន្ទឹមនឹងគាត់បានស្ដាប់រឿងហើយគាត់យកកន្លឹះក្នុងនឹងទៅអនុវត្តលៀងដៃបាទនឹងចុងក្រោយមានល្បែងកំសាន្តដែលបង្កប់ការអប់រំបាទអញ្ចឹងមិននេះចង់ឲ្យលោកឈឹងលីជួយចែករំលែកបន្តិចទៅកាន់ប្រិមត្តរបស់យើងថាតើក្នុងនាមជាពុកម្ដាយគួរតែមានការជំរុញបែបម៉េចទៅដ
Nick, đây ra bạn khi ông cất tha phục mặt đáy cua tài miên pe chỉ tràn chỉ mùi cồn thuốc bay rồi vô giang nà cả đòi giang hỏi nhá một ngày vậy bạn một hơi ta sam sập này tỷ mà cọt ai đã cồn nơi chất luôn cọt ai này tiền rương phai phai cọt ai chỉ riêng mình chưa biết cho loại con riêng sờ lạnh sờ phơi mình rồi sai chuyện ở cồn riêng chất game hay cọt cất tha nâng chìa ở sớm mai đó là o muối đã ở cồn sờ lạnh tai nhung cất tha ní cứ chỉ cao dột khơi muối cô vận tải và sân chìa dân khơi nhá dân tay để khơi ta hết ấy bạn bột đi xong bây giờ nơi lư lan cống của quê an sờ phơi bà mình nơi sốc sốc kê tân chăng nghề vì mình lại nâng cứ phục mà đại kê thường chăng bà cứ liệt bà liệt bằng cao tầm lọ bài còn chăng nhưng cất tha mình về nhé mà thằng ấy đọc ram này tí tới sam sập này tí đã cọt này chất hay nị tiên rương vì nị vì nút miền rương bền khmai miền rương ấy phơi cọt chơi sờ mãi sờ mày hay nhưng chưa thà mình đại bàn từ tua ca vật hạn chăng á cọt nâng chặt mình tiền nó về đã cọt căn thể đăng cái đây là gọi căn thể an căn thể riêng á hay bây giờ quạt che đắng quạt lên miền cả ta cầm hăng là lơ mục xong bây giờ riêng tôi ta tích của quạt sẽ chế khnề lên miền này chứng nông miền là vậy phải tràn hay và nhóm ta nhóm mình tha dương thử ta phương chẳng nghe bằng tay bà xin chị dân kết lời chùm nội nhắn nhưng chưa ta là ô chân dùm hẹp mình bạn bạn ở cơn đời sắp bây giờ không cảm thấy bên ấy cứ ba mà đọc thì bình cho mình bắt mẹ chồng bạc lên bà nhờ vót nâng ở dù vị chân dên chiên lý xóm ở cơn xóm chùm liệp lì ở cơn bà nhờ vót đã bà điệp chóng chú nâng đợi tì dù vị chân bà chăm sắp đàn nất thế này lúc này ai chỉ được bị phó đồ mình cực bật tất cả bắt xâm phía bắt bị phía nâng đề tì xâm khăn chỉ tràn tiết tạm bởi dạng vị trụ video F ấm 105.5 MHz sai chánh phí rí kỳ thị ní phần bình 102.5 MHz khách bè xe ảnh 58 MHz khách bạc đồng bóng nâng khách xìm riêp nâng tạm bởi dạng kê hạ tâm phó www.vofm.com ចំណពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដែរចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនិងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវយោទាំងអស់សូមអរគុណនិងសូមជម្រាបលា